មានថ្មីជាមួយនឹងម៉ារីម៉ាដែលធ្វើឲ្យបណ្ដាញសង្គម Facebook ស្មានតែតារាស្រស់ស្អាតនៅហ្វីលីពីនគឺមុខស្រដៀងនឹងម៉ារីម៉ាបាទអ្នកខ្លះគឺថាម៉ារីម៉ាអ្នកខ្លះថាមិនមែនទេបាទយើងចង់កាន់តែជ្រាបកាន់តែច្បាស់បាទរីករាយទស្សនាសម្រាប់បងប្អូនតើម៉ារីម៉ាមិនមែនម៉ារីម៉ាបាទគឺមុខស្រដៀងម៉ារីម៉ាខ្លាំងមែនតើបាទអញ្ចឹងយើងរីករាយទស្សនាបាទកំសាន្តបងប្អូនបាទដូចម្លេះបើមិនប្រាប់ស្មានថាស្ត្រីម្នាក់នេះគឺជាម៉ារីម៉ាហើយស្ត្រីមានឈ្មោះយ៉ាមីនវ៉ាកាសត្រូវបានមហាជនជាច្រើនចាប់រំដោយសារតែមានមុខមាត់ដូចខ្លាំងទៅនឹងតារាដែលល្បីប្រចាំប្រទេសហ្វីលីពីនបាទម៉ារីម៉ាភាគច្រើនប្រិមិត្តហៅថាម៉ារីម៉ានាងយ៉ាមីនកើតនៅទីក្រុងម៉ាឡែនជាកូនកាត់ហ្វីលីពីននិងអ៊ីតាលីបាទចឹងគាត់កាត់វីសានាងបានរៀបការជាមួយនឹងតារាសម្ដែងហ្វីលីពីនម្នាក់ដែលមានឈ្មោះថា Alfred បាទ Vargas នៅក្នុងនោះដែរលោកបានប្រាប់ថាគាត់បានជួបនាងដំបូងនៅខេត្ត Lena ហើយក៏បានចាប់ឈិតនៅលើនាងនៅពេលដែរនោះតែម្ដងភ្លាមភ្លាមនោះដែរលោកបានសុំលេខទូរស័ព្ទរបស់នាងហើយប្រាប់នាងថាលោកត្រូវការតារាម៉ូដែលសម្រាប់គម្រោងថតរូបរបស់គាត់បាទចឹងនេះគឺជាបាទមុនដំបូងគឺគាត់បានឃើញម៉ារីម៉ាក៏បានចាប់អារម្មណ៍បាទរូបរាងដ៏ស្រស់ស្អាតដែលលោកគឺជាអ្នកបាទថតរូបផងដែរត្រូវការជ្រើសរើសបាទតារាម៉ូដែលគឺគាត់បានសុំលេខទូរស័ព្ទដោយសារតែគាត់មានសម្រស់ស្រស់ស្អាតគូបញ្ជាក់ដែរថាលោកគឺជាមិត្តប្រុសដំបូងរបស់នាងក្រោយមកពួកគេបានរៀបការជាមួយគ្នាក្នុងឆ្នាំ2010ដោយទទួលបានកូនចំនួន2នាក់ជាចំណងដៃបើអញ្ចឹងយើងស្មានតែម៉ារីម៉ាមិនមែនទេបាទនេះគឺជាស្មាមីរបស់អ្នកនាងផងដែរដែលគាត់មានមុខស្រដៀងនឹងតារាសម្ដែងគឺម៉ារីម៉ាបើអញ្ចឹងគាត់គឺមានលក្ខណៈខុសគ្នាបាទបើយ៉ាងមានទទួលបានភាពល្បីល្បាញខ្លាំងពេញបណ្ដាញសង្គមអាអ៊ីនស្តាបាទអ៊ីនធឺណិតព្រោះតែមានមុខមាត់និងមានពិតភាពដូចគ្នាទៅនឹងតារាសម្ដែងលំដាប់កំពូលរបស់ហ្វីលីពីនគឺរីវ៉ាណាបាទតើប្រិមិត្តញាក់ផ្អើពេលបានឃើញរូបអ្នកទាំងពីរបាទដូចគ្នាបើអញ្ចឹងនេះគឺជាយ៉ាមីនគឺគាត់បានឆ្លៀបបាទពាក់អាវពណ៌ខ្មៅឯម៉ារីម៉ាគឺគាត់ពាក់អាវពណ៌ទឹកប៊ិចបាទអញ្ចឹងពេលរូបភាពដាក់ទន្ទឹមគ្នានេះគឺបងប្អូនខ្លះគឺគាត់បានគាត់មានចងល់ថាបើសិនជាដាក់រូបខាងនេះគាត់ថាម៉ារីម៉ាបើដាក់រូបបិទខាងនេះគាត់ថាម៉ារីម៉ាដូចគ្នាអញ្ចឹងពេលដាក់ទន្ទឹមគ្នាគឺមិនខុសកន្លែងណាទេបាទអញ្ចឹងគឺតាំងពីភ្នែកបាទច្រមុះបបេមាត់បាទភ្នែកចិញ្ចើមមុខមាត់បាទដូចគ្នាខ្លាំងមែនទែនដែលធ្វើឲ្យបងប្អូនខ្លះគឺគាត់បានយល់ច្រឡំថាម៉ារីម៉ាគឺជាតារាម៉ូដែលផងដែរការពិតគឺគាត់រស់នៅក្នុងប្រទេសហ្វីលីពីនដូចគ្នាហើយចំណែកយ៉ាស្មីននេះគឺគាត់មានលក្ខណៈដូចជាម៉ារីម៉ាដែរតែគាត់គឺជាហ្វីលីពីនកាត់បាទគាត់កាត់អ៊ីតាលីផងដែរបាទចឹងពិតជាមានសម្រស់សរសានមែនតើបាទនេះគឺជារូបថតដែលខ្ញុំបានដាក់ទន្ទឹមគ្នាបាទចឹងមើលការវាស់វែងបាទស្ទង់ស្ទាបបាទមតិរបស់អ្នកចូលបាទទស្សនាមើលតើអ្នកទាំងពីរបាទស្រដៀងគ្នាដែរឬទេបាទនៅពេលដែលគាត់បានបាទធ្វើសក់ត្លាក់ដូចគ្នាគឺវាលក្ខណៈថាវាមិនផ្សូវដូចទេតែដល់ពេលដែលគាត់បាទផាត់មុខមាត់គឺដូចគ្នាខ្លាំងមែនតើបាទចុះខ្ញុំសូមបញ្ចប់រឿងនេះផងដែរចូលរួម Like Subscribe ដើម្បីទទួលបានព័ត៌មាននៅលើពិភពលោកទូទាំងប្រទេសផងដែរសូមអរគុណសូមជម្រាបលា